គាំទ្រឲ្យជឿជាក់ថាកំពុងតែទន្ទឹងរង់ចាំជំនួយការប្រកួតជាបន្តដូច្នេះជាបងប្អូនគាំទ្រទៅទីច្រើនណាស់បាទដល់គណៈកម្មការបច្ចេកទេសរៀបចំការប្រកួតបាទនោះបងបងមួយកៅបងសប្បាយចិត្តមកខាងណាបាទអោបជំនួយលោកអ្នកក្រៅចាប់រំអាយដល់ធំទីបាទ27ដល់ជំនួយអន្តរជាតិរវាងកម្ពុជាក្នុងថៃអានេះក្នុងលោកមុំជីថៃចាក់កម្ពុជាលោកផាត់សដាចាក់កម្ពុជាលោកស៊ូសុវណ្ណាចាក់កម្ពុជាលោកស្រីវណ្ធនចាក់កម្ពុជាលោកជ្រីសុភាណាចាក់កម្ពុជាលោកខុនចន្ទរវ័តសូមទទួលទីកន្លែងអរគុណច្រើនវត្តមានពុកម៉ែបងប្អូនអ្នកគាំទ្រជាទីគោរពរាប់អានជាបន្តទៅទីនេះក៏សូមស្វាគមន៍វត្តមានកីឡាករបងកូនគ្រូ